បច្ចេកទេសចិញ្ចឹមត្រីកន្ធរនៅក្នុងអាងឬលូស៊ីម៉ង់ចំហៀងផ្ទះចាយទុនតិចងាយគ្រប់គ្រងប្រើពេល8ខែអាចចាប់លក់បាននៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងពីបច្ចេកទេសដែលយើងអាចកែច្នៃអាងដែលយើងមានស្រាប់ឬក៏បងប្អូនដែលមានដីទំនេរនៅចំហៀងផ្ទះឬក្រៅផ្ទះអីយើងចាប់អារម្មណ៍ចង់ចិញ្ចឹមត្រីកន្ធរប៉ុន្តែអត់ដឹងបច្ចេកទេសបងប្អូនអាចមើលវីដេអូនេះបានពីព្រោះខ្ញុំចែករំលែកនេះពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ដែលកសិករថៃគេបានធ្វើឲ្យជោគជ័យមិនថាប្រសិនបើយើងចង់ចិញ្ចឹមត្រីកន្ធរមិនចាំបាច់តើយើងមានស្រះធំឬក៏យើងចិញ្ចឹមនៅក្នុងបែរតាមដងទន្លេទេយើងគ្រាន់តែច្នៃលូស៊ីម៉ងឬក៏អាងដែលយើងមានស្រាប់នៅចំហៀងផ្ទះក្រៅផ្ទះកន្លែងណាក៏បានឲ្យតែជាបរិវេណដីទំនេរនៅចិត្តផ្ទះរបស់យើងគឺអាចចិញ្ចឹមបានហើយអត្រារស់រហូតដល់ 100% ឯណោះគឺវាងាយស្រួលគ្រប់គ្រងហើយមួយវិញទៀតគឺវាស៊ីចំណីតិចមែនតើការរៀបចំអាងស៊ីម៉ង់ក្នុងវីដេអូនេះខ្ញុំនឹងនិយាយថាអាងឯងបងប្អូនក៏ប៉ុន្តែករណីបងប្អូនចិញ្ចឹមនៅក្នុងលូបងប្អូនអាចធ្វើដូចគ្នាគ្រាន់តែថាបរិមាណដែលយើងដាក់ចិញ្ចឹមនៅក្នុងលូហ្នឹងគឺវាតិចចំនួនត្រីដែលយើងដាក់ហ្នឹងវាអសមល្មមជាមួយនឹងសំហុំលូដែលយើងចិញ្ចឹមទៅគឺជាការស្រេចហើយការរៀបចំអាងបងប្អូនអាចធ្វើអាងទំហំទទឹងនឹងបណ្ដោយប្រមាណក៏បានដែរប៉ុន្តែត្រូវតែប្រកាសថាកម្ពស់របស់អាងគឺ60សង់ទីម៉ែត្រកម្ពស់ប៉ុណ្ណឹងគឺជាកម្ពស់ដែលគេទទួលបានជោគជ័យនៅក្នុងប្រទេសថៃគេធ្វើទៅគឺវាមិនរាក់ពេកមិនជ្រៅពេកវាជាតម្រូវការរបស់ត្រីកន្ធរបាទអាងបងប្អូនទៅដាក់ដីហើយនឹងលាមកគោទុកចោលរយៈពេល10ថ្ងៃបន្ទាប់ពី10ថ្ងៃហើយបងប្អូនបំទឹកដាក់ប្រហែលពី40ទៅ50សង់ទីម៉ែត្រនឹងករណីដែលបងប្អូនត្រូវតែបង្កើតអានឹងជាប្រភេទអាហារសម្រាប់ត្រីណាបន្តិចទៀតបងប្អូននឹងដឹងហើយបន្ទាប់ពីបងប្អូនរៀបចំបំទឹកដាក់រួចយកត្រីដែលយើងទិញពីកន្លែងកសិដ្ឋានបកាត់ពូជហ្នឹងកូនត្រីកន្ធរហ្នឹងមកដាក់ចំនួន1គីឡូឬក៏តិចជាងនេះទៅតាមទំហំជាក់ស្ដែងដែលបងប្អូនមានទំហំអាងរបស់យើងណាប្រសិនបើយើងមានធំគឺយើងដាក់1គីឡូទៅប្រសិនបើយើងមានតូចគឺយើងដាក់កន្លះគីឡូឬក៏យើងបែងចែកទៅតាមហ្នឹងមួយវិញទៀតចំពោះការប្រើប្រាស់ទឹកសម្រាប់បងប្អូនដែលនៅឆ្ងាយប្រព័ន្ធទឹកធម្មជាតិដូចជាទន្លេឬក៏បឹងអីងាយស្រួលទេចំសម្រាប់កសិករថៃរូបនេះគឺគាត់បានធ្វើអាងមួយទៀតគាត់ស្តុកទឹកទុកបងប្អូនស្តុកទឹកទុកទឹកភ្លៀងហ្នឹងពីដបផ្ទះរបស់គាត់ហ្នឹងគឺគាត់ស្តុកទុកហើយសម្រាប់តែកធោនេះគឺវាអត់ត្រូវការទឹកអីច្រើនទេពីព្រោះថាមួយឆ្នាំគឺបដូរទឹកតែម្ដងទេគឺបដូរទឹកនៅរដូវវស្សាអញ្ចឹងវាងាយស្រួលមែនតើហើយមួយវិញទៀតពាក់ព័ន្ធជាមួយនឹងការផ្ដល់ចំណីការផ្ដល់ចំណីក្នុងត្រីកន្ធរបងប្អូនចិញ្ចឹមនៅក្នុងអាងកណ្ដោចិញ្ចឹមនៅក្នុងលូកណ្ដោគឺយើងឲ្យវាតាមម្ដងប៉ុណ្ណោះនៅក្នុងមួយថ្ងៃវាស៊ីចំណីតែម្ដងទេក្នុងមួយថ្ងៃគឺបងប្អូនឲ្យនៅចន្លោះពីពេលព្រឹកនៅម៉ោង8ឬក៏ម៉ោង9ដោយសារតែវាស៊ីចំណីតែម្ដងហ្នឹងដូចបងប្អូនបានដឹងហើយគឺយើងដាក់ដីហើយយើងបានដាក់លិមូកូនៅបាតអាងអញ្ចឹងកាលណាទីយើងដាក់ដីហើយនឹងលិមូកូនៅបាតអាងហ្នឹងយើងបានបង្កើតប្រព័ន្ធធម្មជាតិដោយវាកើតនៅកំពស់ណាហើយកំពស់នៅក្រោមបាតអាងហ្នឹងគឺវាផលិតនៅកូនឈ្លែនក្ហមតូចតូចអញ្ចឹងវាជាចំណីសម្រាប់ត្រីកន្ធរហើយទន្ទឹមនឹងនោះបងប្អូនអាចដាក់ជាប្រភេទកផ្លោកតគួនឬក៏កញ្ឆែតរុក្ខជាតិដែលលើទឹកណាពពួកទាំងអស់ហ្នឹងក៏វាជាប្រភពផ្ដល់អាហារទៅដល់ត្រីកន្ធររបស់យើងដែរអញ្ចឹងវាយើងបានចូលរួមកាត់បន្ថយការចំណាយទៅលើថ្លៃចំណីហើយបងប្អូនដែលចិញ្ចឹមតិចតួចលក្ខណៈគ្រួសារបើគាត់ណាយើងអត់ចង់ចំណាយលុយច្រើនទៅលើចំណីឬក៏ទៅលើរបបមួយដែលយើងទើបចាប់ប្រើតែអញ្ចឹងបងប្អូនអាចធ្វើតាមរបៀបនេះសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះការ
ចិញ្ចឹមត្រីកន្ធរតាមបែបនេះគឺខាងថៃបងប្អូនគឺគេធានាថាវាគ្មានហានិភ័យទេពីព្រោះយើងអាចគ្រប់គ្រងបានទាំងអាហារអត្រារស់រានរបស់វារហូតដល់ 100% ណោះបើសិនបើយើងធ្វើតាមអ្វីដែលគាត់ចែកដំណេកមួយវិញទៀតសម្រាប់រយៈពេលអញ្ចឹងបើថាយើងអត់សូវចំណាយលុយច្រើនហើយវាអត់សូវមានហានិភ័យប៉ុន្តែវាចំណាយពេលយូររហូតដល់8ទៅ10ខែទៅយើងអាចចាប់លក់បានហើយកំឡុងពេល8ទៅ10ខែហ្នឹងការដាក់អញ្ចឹមរបស់យើងបងប្អូនគឺកូនត្រីដែលយើងដាក់អញ្ចឹមហ្នឹងពេលដែលវាមានអាយុ8ទៅ10ខែគឺវាចាប់ផ្ដើមបន្តពូជនៅក្នុងហ្នឹងហើយហើយអាខ្លះក៏មានកូនមានអីនៅក្នុងហ្នឹងចឹងទៅអញ្ចឹងយើងត្រូវតែប្រយ័ត្នករណីនៅពេលដែលវាបន្តពូជហើយវាមានកូនវាញាស់ជាកូនហើយបងប្អូនត្រូវតែប្របែកយកអាធំធំលក់ចេញកាលណាតែយើងដាក់ទៅវាឈឺខ្លាំងធ្វើឲ្យទឹកហ្នឹងវាក៏ខ្វក់ធ្វើឲ្យទឹកនឹងវាខូចអញ្ចឹងឬក៏មួយទៀតប្រសិនបើត្រីនឹងវាអត់ទាន់ធំទៅតាមអីដែលយើងចង់លក់ទេបងប្អូនអាចប្របែកយកអាធំផ្សេងអាតូចផ្សេងទៅម្យ៉ាងដែរបងប្អូនត្រីកថោគឺនៅពេលដែលយើងអញ្ចឹងវាប្រកាត់ពូជដោយខ្លួនឯងតាមបែបធម្មជាតិនៅក្នុងអាងនឹងតែម្ដងអញ្ចឹងយើងអត់ចាំបាច់ទៅចំណាយលុយទិញពូជត្រីម្ដងទៀតទេទិញតែម្ដងគឺវាប្រកាត់ពូជឲ្យយើងបានរហូតហើយមួយវិញទៀតពាក់ព័ន្ធជាមួយនឹងការប្រមូលផលការអញ្ចឹងត្រីកថោដូចខ្ញុំបានប្រាប់បងប្អូនអញ្ចឹងចាប់ពី8ទៅ10ខែទៅតាមការថែទាំរបស់បងប្អូនហើយកំឡុងពេលហ្នឹងប្រកបណាស់វាមានត្រីថ្មីថ្មីកើនឡើងអញ្ចឹងគឺគេឲ្យយើងចាប់អាធំធំលក់ឬក៏មួយទៀតយើងប្របែកអាងវាទៅពីព្រោះថាការណាទៅទុកបែបនេះជាបែបប្រសាទរបស់គេគឺវាធ្វើឲ្យកខ្វក់ទឹកច្រើនខ្លាំងមែនតើអញ្ចឹងដើម្បីកុំឲ្យកខ្វក់ទឹកធ្វើឲ្យត្រីរបស់យើងវាមានសុខភាពអត់ល្អបងប្អូនត្រូវតែប្របែកចេញកុំឲ្យអាធំវាទៅដើមចំណីពីអាតូចអីចឹងទៅប្របែកវាចេញអស់ទៅហើយចំពោះកូនត្រីដែលវាញាស់បដាបដានោះបងប្អូនអាចយកវាមកធ្វើពូជមកសាទៀតហើយគេលើកទៅចិត្តឲ្យយើងចិញ្ចឹមជាលក្ខណៈបដាអាបងប្អូនយើងអាចមានអាង2 3អីចឹងទៅយើងបដាបដាគ្នាទៅយើងអាចលក់បានរៀងវិលជុំដែរចឹងអាចថាពី3ខែយើងលក់បានម្ដងចឹងថាបើសិនមានលទ្ធភាពយើងចិញ្ចឹមឧទាហរណ៍ថាបងប្អូនចង់លក់មួយខែម្ដងអីចឹងមួយខែ20គីឡូ30គីឡូក៏យើងអាចធ្វើអាងតូចៗល្មមទៅដើម្បីធ្វើយ៉ាងណាឲ្យយើងផ្គត់ផ្គង់ម៉ូយរបស់យើងបានជាទៀងទាត់ហើយនៅពេលដែលបងប្អូនប្របែកឬក៏ចាប់លក់អាធំធំណាគេថាអាងហ្នឹងមិនបាច់សម្អាតឬក៏លាងទេទុកវានៅហ្នឹងទៅតែបើសិនបើយើងចាប់យកត្រីប្របែកយកមកចំនៅអាងផ្សេងគឺការអនុវត្តរៀបចំអាងគឺដូចដែលខ្ញុំបានរៀបរាប់នៅខាងដើមអញ្ចឹងទៅអញ្ចឹងបងប្អូនអាចធ្វើដាក់លាបអដីឬក៏នាមកោដើម្បីបង្កើតប្រព័ន្ធធម្មជាតិឬក៏កំប៉ុស្តដើម្បីបង្កើតជាចំណីទៅដល់ត្រីកថោរបស់យើងអញ្ចឹងសម្រាប់ដំណើរការនៃការចិញ្ចឹមគឺមានតែប៉ុណ្្នេះទេបងប្អូនអត់មានអីសាំញ៉ាំទេហើយអ្វីដែលកាន់តែពិសេសហ្នឹងខ្ញុំមើលឃើញថាយើងទិញពូជតែម្ដងចិញ្ចឹមបានរហូតហើយអាងហ្នឹងក៏មិនចាំបាច់ទៅសម្អាតអីច្រើនឬក៏ដូរទឹកអីច្រើនដែរយើងដូរទឹកមួយឆ្នាំតែម្ដងទេគឺនៅរដូវវស្សាហើយប្រសិនបើបងប្អូនឃើញថាវាខះទឹកខ្លាំងនៅពេលដែលមានរដូវប្រាំងវាក្តៅយើងអាចបូមទឹកដាក់បន្ថែមទៅគឺជាការស្រាយប៉ុន្តែគាត់លើកទៅចិត្តថាប្រសិនបើយើងចង់អស់លុយច្រើនទៅយើងអាចមានអាងមួយស្តុកទឹកភ្លៀងទុកទៅដើម្បីប្រើប្រាស់ក្នុងការបន្ថែមបន្ថយទឹកទៅលើការចិញ្ចឹមត្រីរបស់យើងអញ្ចឹងទៅនេះហើយគឺជាបច្ចេកទេសនៃការចិញ្ចឹមត្រីកន្ធោសង្ឃឹមថាវានឹងខ្លាចទៅជាប្រយោជន៍ទៅដល់បងប្អូនផងដែរចា៎អរគុណ